អឺម៉អូន អត់ទាន់យកប្តីទៀត បើមកឯងអត់យកប្រពន្ធផងធ្វើម៉េចខ្ញុំមានប្តីយើង បងអត់ទាន់ចង់គិតគូររឿងប្រពន្ធទេបងនេះឃើញអនឯងហ្នឹងក្មេងៗប្រញាប់យកប្តីយកអីទៅ អត់ទេបងឯងប្រញាប់យកប្រពន្ធទៅបើបងឯងអត់យកប្រពន្ធខ្ញុំក៏អត់មានប្តីដូចគ្នា ហើយនិយាយពេកបងអត់យល់ទេនេះថាបងអត់ទាន់ចង់បានទេកុំបារម្ភពីបងបងបារម្ភតែអនឯងទេនៅក្មេងៗបងខ្លាចយកប្តីខុសចឹងណា អូខ្ញុំក៏បារម្ភពីបងឯងដែរបងឯងនៅយូរពេកឆាប់យកប្រពន្ធយកអីទៅបើបងឯងមានប្រពន្ធខ្ញុំដល់មានប្តីដែរ បងអត់ទាន់ចង់បានទេបងអត់ទាន់ចង់បានបងទៅហើយឆាប់រកប្តីរកអីទៅអូន ល្ងងមែន អឺម៉ែអូន មានប្តីមានអីដែរឥឡូវនោះ បើម៉ែអត់យកប្រពន្ធហងធ្វើខ្ញុំមានប្តី អូអារឿងប្រពន្ធបងអត់ទាន់ចង់បានទេបងអត់ទាន់ចង់បានទេតែអូនឯងនៅក្មេងៗអញ្ចឹងឆាប់រកប្តីរកអីទៅប្រយ័ត្នរកប្តីខុសប្រយ័ត្ននេះហ៎ ខ្ញុំចាំតែម៉ែយកប្រពន្ធហ្នឹងអញខ្ញុំមានប្តីដែរហ្នឹង បងអត់ទាន់ចង់បានទេមិនមិនមកខ្វល់ពីបងទេមិនមិនគិតគូរពីបងទេបងអត់ទាន់ចង់បានទេ ចាំបែងយល់ណៃខ្ញុំនិយាយអត់ បងអត់យល់ទេតែឥឡូវបងទៅសិនណាឆាប់រកប្តីរកអីទៅកុំនៅយូរពេក ល្ងងមែន អាណប់អេ អាឈួរតែមកដើរមកជួបប្អូនឲ្យស្អាតស្អាតហើយឃើញការមានប្តីមានអីនោះ ចូលបងឯងមិនយកប្រពន្ធរឿងអីវាយកប្តី អញវាអត់ទាន់ចង់បានតែប្អូនឯងវានៅក្មេងៗខ្លាចដើរភ្លើភ្លើនប៉ះពាល់អាស្ទិគេយកទៅបាត់ឈឹងបខំឲ្យមានប្តីមានអីទៅរកទៅអាឈួរទេ វាមិនយកទេ តែបានវាមិនយក បងឯងមិនយកប្រពន្ធផង អានឹងនិយាយអត់យល់ការមិនថាអញអត់ទាន់ចង់បានទេអារឿងប្រពន្ធនោះអត់ទាន់ចង់បានទេអាយល់អត់តែអញបារម្ភក្មេងៗខ្លាចវាដើរផ្លូវខុសអាយល់អត់ បើឯងធ្វើងងក៏បើឯងងមែន ងងទេគេ វាស្រឡាញ់បងឯងហ្នឹងណា ខ្លាចអញអូឯងលេងសើចច្រើនអាឈួរទេ មិនដេញមើលរូបឯងរងថ្ងៃណាពីរអ្នកវាភ្លុំភួយ